ថ្ងៃមុននោះខ្ញុំបានចេញវីដេអូពីម៉ាស៊ីនធ្វើតេស្តជាតិគីមីជាមួយនឹងផ្លែអាឡាហើយបងប្អូននៅក្នុង TikTok ហ្នឹងគាត់ក៏បាន comment សួរច្រើនក៏សួរថាអូនអាហ្នឹងទិញនៅណា មានលក់អត់ហើយតម្លៃម៉ានម៉ាស៊ីននេះខ្ញុំទិញជាង100បងប៉ុន្តែអ្វីដែលពិសេសហ្នឹងគឺស្រួលប្រើហើយយើងតេស្តបានទាំងសាច់បានទាំងត្រីបានទាំងប្រភេទបន្លែនិងផ្លែឈើបើបន្លែវិញយើងតេស្តបានរហូតដល់36មុខផ្លែឈើ28មុខប្រភេទសាច់និងប្រភេទត្រីបងចង់តេស្តប្រភេទត្រីអីក៏បានដែរថ្ងៃនេះខ្ញុំបានធ្វើការតេស្តជាមួយនឹងផ្លែតារ៉េនព្រោះយើងប្រាប់ភ្ញៀវថាតារ៉េនហ្នឹងតារ៉េនខ្មែរអត់មានជាតិគីមីអត់មានអីអំណាងអំណាងឲ្យច្បាស់ឯងអញ្ចឹងយើងប្រើម៉ាស៊ីនតេស្តហ្នឹងដើម្បីឲ្យច្បាស់ទាំងអស់គ្នាសុវត្ថិភាពទាំងអស់គ្នានេះបងប្អូនពេលដែលខ្ញុំតេស្តទៅគឺវាលោតពណ៌បៃតងពណ៌បៃតងហ្នឹងគឺវាល្អជាងគេមានន័យថាផ្លែឈើហ្នឹងគឺយើងអាចញ៉ាំបាន ល្អមែនតើបងប្អូនបាទសម្រាប់បងប្រុសដែលបានបង្ហាញពីម៉ាស៊ីន scan រកសារជាតិគីមីបងប្អូនបាទសម្រាប់បងប្អូនអាជីវករបាទបងមានម៉ាស៊ីន scan ដូចបងប្រុសនេះគឺល្អមែនតើបងប្អូនបាទដើម្បីបង្ហាញពីគុណភាពទៅលើផ្លែឈើដើម្បីអឺសុវត្ថិភាពទាំងអស់គ្នាបងប្អូនបាទដើម្បីមានទំនួលខុសត្រូវទៅដល់អតិថិជនដើម្បីឲ្យអតិថិជនក៏មានទំនុកទុកចិត្តនៅការទិញផ្លែឈើបាទដោយសារតែបច្ចុប្បន្ននេះសម្បូរដោយសារជាតិគីមីច្រើនបងប្អូនបាទ។